ខាត់ណាខ្មែរយើងធម្មជាតិពិតពិតនៅចំការអ៊ំផនៅខាងខេត្តកំពង់ចាម ធម្មតាផ្កាហ្នឹងអត់ទាន់ហីកំពង់ល្អទេ វានៅទូចនៅឡើយណា ប៉ុន្តែគ្រាន់តែថានេះវាជាធម្មជាតិ ហើយយើងទៅហ្នឹងក៏ទៅចូលរួម បន់ពិធីបន់សពរបស់កងដែរ កងខាងប្រពន្ធខ្ញុំគាត់ ខូចដោយរោគគៀពៀតជំងឺការខាត់ណានេះມັນតាន់ហីកំពុំធំទេប៉ុន្តែនៅខាងកំពង់ចាមណាវាសាមានភ្លៀងធ្លាក់អញ្ចឹងផ្កាហ្នឹងទៅពេលដែលភ្លៀងធ្លាក់ច្រើនពេកវាវាជួតទឹកទៅវាខូចតែអញ្ចឹងក៏ញើជួយទិញគាត់ទៅបាទដោយសារផ្កាវាហីកមុំដែរទេបើសិនជាទុកទៅល្ងាចហ្នឹងវាភ្លៀងទៀតអញ្ចឹងខ្លាចវាខូច ហើយផ្កានេះគឺធម្មជាតិពិតៗគ្មានបាញ់ថ្នាំជាតិគីមីទេហើយខ្ញុំទិញហ្នឹងមួយគីឡូ10,000 ដោយសារយើងមកទិញនៅចំការស្រាប់ហើយបើសិនជាទៅលក់នៅទីផ្សារប្រហែលជាអាចលើសហ្នឹង1,000 2,000 ទៅតាមអ្នកលក់ឲ្យយើងហើយដីនេះដែរគឺគាត់លក្ខណៈថាអត់បានជាធ្វើស្រែទេខែធ្វើស្រែគាត់ធ្វើស្រែទៅដល់ពេលផុតពីធ្វើស្រែគាត់លើកហោងដើម្បីដាំផ្កាខាត់ណាហ្នឹង បាទលើកជាហោងអញ្ចឹងហើយមានប្រភពទឹកហ្នឹងគឺប្រើម៉ាស៊ីនមកម៉ាស៊ីនហើយប្រើសាជូបាចអីដូចខ្ញុំធ្វើនៅក្រោតគូដែរឃើញថាល្អមែនទែនការដាំដុះបែបនេះហើយមានពីររបៀបទី1គឺយើងដាក់ធ្វើស្រូវបាទទី2គឺយើងដាំដុះបន្លែផ្កាអញ្ចឹងគឺយើងបានចំណូលខ្លះៗបាទកូនគាត់ 7 នាក់ហើយអញ្ចឹងតោះទៅវិធីដើម្បីឲ្យបានចំណូលបន្ថែមជូតមួយមកជូតមួយ